ទៅបាក់ទៅបាក់ណាអឺចាំណាចាំអត់លោកគិតមកចូលហើយចុយចុយបងឯងចូលចិត្តហើយស្ដេចគិតតែញ៉ាំញ៉ាំទៅតាងៀបសំមិនសើគូតាមតាលីជ័យរៀងញ៉ាំចុះទៅតោតោតាងៀបអើយចុយអេអត់ទេមិនអត់ជុំនោះអូចាំក្រែមែនក្រែមុនជុំក្រែនេះអីយ៉ូម៉ែរត់